សួស្តីអ្នកទាំងអស់គ្នានេះជាការអានសៀវភៅអំណាចនៃអនុសម្បញ្ញៈវគ្គ2វិធីសាស្ត្រព្យាបាលផ្លូវចិត្តការអធិដ្ឋានគឺជាស្មារតីតាំងចិត្តពិតប្រាកដទៅលើក្តីប្រាថ្នាក្តីប្រាថ្នាគឺជាការសូត្រអធិដ្ឋានវាកើតចេញមកពីបំណងដ៏ជ្រាលជ្រៅនិងបង្ហាញពីអ្វីដែលអ្នកត្រូវការក្នុងជីវិតការស្រេកឃ្លានទៅតាមរឿងដែលសមស្របតែទទួលបានការឆ្លើយតបវិធីសាស្ត្របញ្ជ្រាបចូលទៅក្នុងអនុសម្បញ្ញៈការបញ្ជ្រាបរឿងផ្សេងៗចូលទៅក្នុងអនុសម្បញ្ញៈគឺជាការអូសទាញអនុសម្បញ្ញៈឲ្យទទួលស្គាល់សេចក្តីត្រូវការរបស់សម្បញ្ញៈវិធីសាស្ត្រជួយឲ្យគេងលក់ពេលយើងចូលគេងនៅក្នុងសភាពភ្លឹកអណ្ដែតអណ្ដូងដឹងខ្លួនពាក់កណ្ដាលមិនដឹងខ្លួនពាក់កណ្ដាលកម្លាំងប្រឆាំងផ្សេងៗនឹងចុះថយមកនៅក្នុងកម្រិតទាបបំផុតសម្បញ្ញៈក៏ស្ងប់ស្ងាត់ទៅតាមនោះដែរដោយហេតុនេះទើបរឿងផ្សេងៗអាចផុសចេញពីអនុសម្បញ្ញៈបានល្អបំផុតទាំងមុនពេលគេងលក់និងក្រោយពេលភ្ញាក់ក្នុងសភាពចិត្តបែបនេះគំនិតក្នុងផ្លូវបំផ្លាញដែលជាអ្នកលុបលាងការតាំងចិត្តប្រាថ្នានិងរារាំងមិនឲ្យអនុសម្បញ្ញៈទទួលយករឿងល្អៗនោះនឹងមិនកើតឡើងតទៅទៀតទេការអធិដ្ឋានដែលតាំងចិត្តមោះមុតបានទទួលផលសម្រេចដូចគ្នានឹងការព្យាបាលដោយរលកសំឡេងមនុស្សទូទាំងពិភពលោកប្រើវិធីអធិដ្ឋានព្យាបាលនេះរហូតទទួលផលយ៉ាងអស្ចារ្យរួចមកហើយបន្ទាប់មកក៏ត្រូវសមាធិនឹកគិតដល់ព្រះជាម្ចាស់សូមឲ្យបណ្ដាសេចក្តីសុខសាន្តភាពឆ្លាតវៃសតិបញ្ញាគ្មានកំណត់ភាពសុខស្រួលសាមគ្គីភាពល្អស្រស់ត្រកាលរួមទាំងសេចក្តីសុខសុភមង្គលគណៈពេលកំពុងសញ្ជឹងគិតយ៉ាងស្ងប់ស្ងាត់អំពីសេចក្តីខាងលើសតិសម្បញ្ញៈក៏ឈានឡើងទៅរកចរន្តចិត្តក្នុងកម្រិតមួយថ្មីដែលធ្វើឲ្យគេបានជ្រុបជ្រាបទៅដល់មហាសមុទ្រនៃសេចក្តីស្រឡាញ់ដ៏ធំធេងនៃព្រះជាម្ចាស់ដែលអាចរំលាយអ្វីៗគ្រប់យ៉ាងគេជ្រុបជ្រាបទៅដល់ធម៌ពលនៃសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលប្រមូលផ្ដុំគ្នាមកនៅក្នុងរាងកាយចូលធ្វើជាវិស្វករផ្លូវចិត្តព្យាបាលពិសោធន៍ពីវិធីសាស្ត្រផ្សេងៗដើម្បីលើកកម្ពស់ជីវិតរបស់ខ្លួនឲ្យកាន់តែស្រស់បំព្រងនិងអស្ចារ្យឡើងការតាំងចិត្តប្រាថ្នាគឺជាការអធិដ្ឋានរបស់អ្នកជារូបភាពនៃភាពសម្រេចតាមបំណងប្រាថ្នានិងអារម្មណ៍ពិតជាសច្ចភាពបង្កឲ្យកើតមានការឆ្លើយតបទៅតាមបំណងប្រាថ្នានោះការចង់ឲ្យរឿងផ្សេងៗទទួលជោគជ័យតាមវិធីងាយងាយគឺអាស្រ័យទៅលើជំនួយផ្លូវចិត្តដែលស្របទៅតាមលក្ខណៈវិជាសាស្ត្រអ្នកអាចលើកកម្ពស់សុខភាពឲ្យល្អប្រសើរសម្រាប់ជោគជ័យមានសុភមង្គលដោយការផ្ដោតពិចារណាអំពីគំនិតដែលកើតឡើងពីក្នុងជម្រៅចិត្តចូលពិសោធន៍តាមគោលការណ៍វិជាសាស្ត្ររហូតដល់រកឃើញថា
មានការឆ្លើយតបដោយផ្ទាល់រវាងភាពឆ្លាតវៃគ្មានដែនកំណត់របស់អនុសម្បញ្ញៈជាមួយនឹងសម្បញ្ញៈរបស់អ្នកចូលមានអារម្មណ៍រីករាយនិងធូរស្រាលក្នុងការមើលឃើញអំពីជោគជ័យដែលកំពុងរង់ចាំនៅខាងមុខរូបភាពអ្វីក៏ដោយដែលជ្រុតជ្រាបចូលទៅក្នុងចិត្តនោះគឺជាស្នូលចម្លងនៃបំណងប្រាថ្នាដែលជាមិនទាន់បង្ហាញខ្លួនមកឲ្យឃើញជារូបរាងពិតប្រាកដនោះឯងរូបភាពក្នុងចិត្តតែងតែមួយសន្លឹកមានតម្លៃច្រើនជាងពាក្យសម្ដីរាប់ពាន់ម៉ាត់អនុសម្បញ្ញៈរបស់អ្នកនឹងធ្វើឲ្យរូបភាពទាំងនោះក៏កើតជារូបរាងឡើងដោយកម្លាំងសទ្ធាដែលបញ្ជ្រាបចូលទៅចូលជាវៀងការរឹងទទឹងប្រឆាំងនឹងចិត្តឬបង្ខំចិត្តក្នុងការអធិដ្ឋានសូមចូលឲ្យទៅដល់សភាពផ្លឹកអណ្ដែតអណ្ដូងហើយប្រឡែងឲ្យគេងលក់ដោយអារម្មណ៍ដែលទទួលដឹងថាការអធិដ្ឋានរបស់អ្នកនឹងទទួលបានការឆ្លើយតបចូលចងចាំថាទឹកចិត្តដែលពេញដោយអារម្មណ៍ដឹងគុណវាមានភាពជិតស្និទ្ធជាខ្លាំងជាមួយភាពល្អឥតខ្ចោះរបស់ចក្រវាឡគ្រប់ពេលវេលាចូលប្រកាន់ជំហរយ៉ាងខ្ជាប់ខ្ជួនជាមួយនឹងការតាំងចិត្តប្រាថ្នានៅខណៈពេលអ្នកនៅតែរក្សាឥរិយាបថផ្លូវចិត្តបានថានេះជាការពិតដោយមិនយកចិត្តទុកដាក់ទៅលើអ្វីដែលកើតឡើងផ្ទុយពីនេះនោះការអធិដ្ឋានរបស់អ្នកនឹងទទួលការឆ្លើយតបជាមិនខានចូលបង្កើតឲ្យកើតរលកអគិសនីនៃសាមគ្គីភាពការមានសុខភាពល្អនិងក្តីស្ងប់ដោយផ្ដោតគំនិតទៅលើតែក្តីស្រឡាញ់និងក្តីមេត្តារបស់ព្រះជាម្ចាស់រឿងដែលអ្នកប្រកាសដាច់ណាត់និងមានអារម្មណ៍ថាវាជាការពិតនោះវានឹងកើតឡើងដូច្នេះចូលប្រកាសដាច់ណាត់ពីភាពចុះសម្រុងការមានសុខភាពល្អប្រសើរក្តីស្ងប់សុខនិងក្តីចម្រើនចម្រុងចម្រើនអនុសម្បញ្ញៈមានទំនោរធ្វើឲ្យជីវិតរីកចម្រើនអនុសម្បញ្ញៈរបស់អ្នកស្ថិតនៅជាប់នឹងជីវិតគ្រប់ពេលវេលាវាប្រកបដោយភាពឆ្លាតវៃគ្មានកំណត់ដែលកំឡុងជំរុញឬគោគំនិតរបស់វាច្រើនតែដឹកជីវិតទៅរកភាពរីកចម្រើនជានិច្ចមហិច្ឆតាដ៏ធំធេងកំឡុងបណ្ដាចិត្តនឹងរូបភាពជីវិតដែលប្រសើរខ្ពង់ខ្ពស់សុទ្ធតែចេញមកពីអនុសម្បញ្ញៈទាំងអស់ការសម្រេចចិត្តដែលស៊ីជម្រៅបំផុតរបស់មនុស្សមិនជាប់ទាក់ទងនឹងហេតុផលអ្វីទាំងអស់ព្រោះវាពុំមែនចេញមកពីសម្បញ្ញៈទេតែវាចេញមកពីអនុសម្បញ្ញៈអនុសម្បញ្ញៈភ្ជាប់ទំនាក់ទំនងជាមួយអ្នកតាមរយៈសភាវៈកិត្តកំឡុងជំរុញប្រភ្នូលការត្រាស់ដឹងការបង្កើនល្បឿនព្រមទាំងវិធីនៃការគិតវិធីដែលរៀងកាយឆ្លើយតបចំពោះដំណើរផ្លូវចិត្តបតកម្មឆ្លើយតបរបស់សម្បញ្ញៈនិងអនុសម្បញ្ញៈស្រដៀងគ្នាទៅនឹងប្រព័ន្ធតាក់ទងគ្នារបស់សរសៃប្រសាទផ្សេងផ្សេងប្រព័ន្ធខួរក្បាលនិងខួរឆ្អឹងខ្នងជាផ្លូវដែលសម្បញ្ញៈរបស់អ្នក
បញ្ជូនព័ត៌មានដែលទទួលបានពីញាណទាំង5និងគ្រប់គ្រងលើការធ្វើចលនារបស់រាងកាយប្រព័ន្ធនេះមានសរសៃប្រសាទនៅក្នុងខួរក្បាលថែមទាំងជាច្រកនៃការធ្វើការដែលនៅស្ថិតក្រោមបញ្ជារបស់សម្បញ្ញៈភាពវៃឆ្លាតក្នុងការថែទាំសុខភាពផ្លូវកាយពេលអ្នកសិក្សាពីប្រព័ន្ធកោសិកានិងរចនាសម្ព័ន្ធរបស់អវយវៈផ្សេងៗដូចគ្នាភ្នែកត្រចៀកបេះដូងថ្លើមផ្លោកនោមលក្ខណៈអ្នកបានសិក្សាដឹងថាអវយវៈទាំងនោះផ្ដុំឡើងដោយក្រុមកោសិកាដែលធ្វើការរួមគ្នាដោយស្ដាប់តាមបញ្ជាឬក្រោមការណែនាំរបស់សម្បញ្ញញ្ញៈការធ្វើការគ្មានឈប់សម្រាករបស់អនុសម្បញ្ញញ្ញៈទូអង្គដែលនៅខាងក្នុងខ្លួនអ្នកធ្វើការជាប់ចិនិតដើម្បីរឿងល្អល្អទាំងឡាយឆ្លោះបញ្ចាំងពីខ្លឹមសារច្បាប់នៃភាពសម្រុះសម្រួលនៃសត្វពុទ្ធទាំងពួងអនុសម្បញ្ញញ្ញៈមានជីវិតចិត្តថ្លើមរបស់ខ្លួននិងសច្ចភាពក្នុងមួយចំនួនក្នុងខ្លួនអ្នកយើងអាចបង្កើតអំណាចដោយអនុសម្បញ្ញញ្ញៈដោយធ្វើចិត្តឲ្យស្ងប់នៅពេលចិត្តនៅក្នុងសភាវៈផ្លឹកអណ្ដែតអណ្ដូងចម្លើយនៃបញ្ហាផ្សេងផ្សេងនឹងផុសឲ្យឃើញបន្តិចម្ដងបន្តិចម្ដងសំសឹមសំសឹមតាមដានការគិតរបស់ខ្លួនដោយគ្រប់គ្រងការគិតដែលទទួលស្គាល់ថាវាជាការពិតត្រូវបានបញ្ជូនពីខួរក្បាលទៅកាន់ក្រុមសរសៃប្រសាទឆ្អឹងខ្នងត្រង់ខាងក្រោយពោះវៀនវានឹងធ្វើឲ្យរឿងនោះក្លាយជាការពិតពិភពខាងក្រៅចូលដឹងថាអ្នកអាចបង្កើតខ្លួនឯងដោយការបង្កើតមេប្លង់ថ្មីក្នុងអនុសម្បញ្ញញ្ញៈអ្នកបង្កើតសរីរាង្គកាយថ្មីថ្មីរៀងរាល់11ខែម្ដងដូច្នេះការផ្លាស់ប្ដូរសភាពរាង្គកាយអាចធ្វើបានដោយផ្លាស់ប្ដូរការគិតការមានសុខភាពល្អគឺជារឿងប្រក្រតីចំណែកការមានជំងឺគឺជារឿងខុសប្រក្រតីនោះគឺជាច្បាប់នៃភាពចុះសម្រុងដែលមាននៅក្នុងសភាពរាង្គកាយរបស់អ្នកគំនិតដែលពោពេញដោយការភ័យខ្លាចការច្រណែនឈ្នានីសក្តីទុកកង្វល់វាជាអ្នកទៅបំភ្លេចបំផ្លាញសរសៃប្រសាទនៅសរីរាង្គផ្សេងផ្សេងដែលជាមូលហេតុនាំមកនូវជំងឺទាំងផ្លូវចិត្តនិងផ្លូវកាយអ្វីក៏ដោយដែលសម្បញ្ញៈរបស់អ្នកអះអាងថាជាការពិតវានឹងកើតឡើងជាក់ជាមិនខាននៅក្នុងចិត្តកាយនឹងមានសម្ព័ន្ធភាពជាមួយមជ្ឈដ្ឋានជុំវិញដូច្នេះចូលចាប់យកតែរឿងល្អល្អនិងអ្វីដែលខ្លួនពេញចិត្តសម្រាប់ជីវិតនេះវិធីប្រមូលផលតាមចិត្តប្រាថ្នាហេតុផលចម្បងនៃការបរាជ័យគឺកង្វះការជឿជាក់និងការព្យាយាមដែលហួសហេតុពេកមនុស្សជាច្រើនធ្វើឲ្យរាំងស្ទះការឆ្លើយតបពីការអធិដ្ឋានដោយមិនអាចជំរុញអនុសម្បញ្ញៈរបស់ខ្លួនឲ្យធ្វើការប្រកបដោយប្រសិទ្ធភាពអ្នកនឹងបរាជ័យពីលទ្ធផលដែលចង់បានជានិច្ច
ប្រសិនបើអ្នកប្រើវិធីបង្ខំចិត្តព្រោះអនុសម្បញ្ញៈនឹងគ្មានថ្ងៃឆ្លើយតបទៅលើចិត្តដែលពេញដោយសទ្ធានិងការទទួលស្គាល់ចូលចងចាំថាអារម្មណ៍របស់អ្នកគឺជាឧបករណ៍ពិសោធន៍នៃការសម្ដែងអារម្មណ៍ទាំងឡាយរបស់អនុសម្បញ្ញៈដូច្នេះគំនិតថ្មីថ្មីរបស់អ្នកត្រូវមានអារម្មណ៍នៅក្នុងចិត្តវាកើតឡើងជាក់ស្ដែងក្នុងបច្ចុប្បន្ននេះឡានេះហើយមិនមែនក្នុងអនាគតទេក្នុងគម្ពីរនិយាយថាអ្វីដែលអ្នកស្នើសុំប្រកបដោយជំនឿជឿជាក់អ្នកនឹងទទួលរបស់នោះជំនឿជឿជាក់គឺជាការទទួលស្គាល់អ្វីម្យ៉ាងថាជាការពិតឬថាខ្លួនកំពុងស្ថិតនៅក្នុងសភាវៈនោះការបើធ្វើអារម្មណ៍បានដូច្នេះប្រចាំថ្ងៃអ្នកក៏នឹងបានទទួលផលឆ្លើយតបពីការអធិដ្ឋានគួរជាទីពេញចិត្តនៅពេលអ្នកប្រារព្ធបារម្ភថាបំណងប្រាថ្នាខ្លាចជាការពិតហើយមានអារម្មណ៍ល្អពីជោគជ័យដែលទទួលមកនោះអនុសម្បញ្ញៈនឹងធ្វើឲ្យបំណងប្រាថ្នានោះឲ្យកើតជាការពិតឡើងក្នុងពេលចិត្តរបស់អ្នកបានសម្រាកហើយទទួលយកគំនិតណាមួយចូលមកនោះអនុសម្បញ្ញៈក៏នឹងធ្វើគំនិតនោះឲ្យសម្រេចធ្លុះធ្លាយទៅមុខចូលគិតនិងរៀបចំផែនការដើម្បីសម្រេចជោគជ័យព្រោះរាល់បញ្ហាសុទ្ធតែមានចម្លើយឬវិធីដោះស្រាយទាំងអស់វិធីប្រើអំណាចអនុសម្បញ្ញៈដើម្បីឲ្យក្លាយជាអ្នកមានបើអ្នកកំពុងជួបនឹងបញ្ហាលុយកាក់ឬអ្នកកំពុងព្យាយាមសងបំណុលឲ្យអស់មានន័យថាអ្នកគ្មានការជឿជាក់ចំពោះអនុសម្បញ្ញៈរបស់ខ្លួនដែលពោពេញដោយភាពល្អឥតខ្ចោះនិងជាឃ្លាំងសន្សំទ្រព្យសម្បត្តិក្នុងខ្លួនរបស់អ្នកហើយពាក្យសម្ដីរបស់អ្នកមានអំណាចលាងជម្រះចិត្តគំនិតដែលនៅខុសឆ្គងឲ្យស្អាតបរិសុទ្ធឡើងវិញហើយថែមទាំងអាចបណ្ដុះគំនិតដែលត្រឹមត្រូវស័ក្តិសមចូលមកជំនួសបានអនុសម្បញ្ញៈប្រៀបដូចជាធនាគារនិងជាស្ថាប័នហិរញ្ញវត្ថុនៃចក្រវាឡដែលផ្ដល់ការប្រាក់យ៉ាងថ្លៃចំពោះអ្វីដែលអ្នកយកទៅផ្ញើឬដាក់ចូលទៅមិនថាជាគំនិតនៃភាពមានបានឬភាពក្រីក្រចូលចងចាំថារនាំងឬឧបសគ្គដែលរារាំងភាពមានបានគឺស្ថិតនៅក្នុងចិត្តរបស់អ្នកនេះឯងអ្នកអាចកញ្ចប់វាចោលនៅក្នុងមួយប្រព្រឹត្តភ្នែកតាមរយៈបំណងប្រាថ្នាល្អដែលអ្នកផ្ដល់ទៅឲ្យមនុស្សគ្រប់គ្រប់គ្នាភាពមានបានគឺជាការជឿជាក់ទៅលើអនុសម្បញ្ញៈចូលបណ្ដុះគំនិតនៃភាពមានបានឲ្យចូលទៅក្នុងចិត្តចូលបញ្ជាក់ដដែលថាមានបានជាមួយខ្លួនឯងយ៉ាងយឺតយឺតហើយស្ងប់ស្ងៀមប្រហែល5នាទីមុនចូលគេងអនុសម្បញ្ញៈនឹងនាំភាពមានបានមកឲ្យអ្នកភាពមានបានជាសិទ្ធិរបស់អ្នកស្រាប់ហើយអ្នកកើតមកលើលោកនេះដើម្បីដឹកនាំជីវិតទៅរកភាពមានបានស្ទុកស្ដំមានសេរីភាពនិងមានសុភមង្គលអ្នកមានសិទ្ធិគ្រប់គ្រាន់ក្នុងការអភិវឌ្ឍខ្លួនឲ្យរីកចម្រើន
ការកំណត់គោលដៅទៅលើការរកលុយតែម្យ៉ាងអាចធ្វើឲ្យអ្នកធ្លាក់ចូលទៅក្នុងផ្លូវខុសបានដោយងាយព្រោះអ្នកគិតថាវាជាចំណុចកំពូលនៃសេចក្តីប្រាថ្នាភាពក្រីក្រគឺជាជំងឺផ្លូវចិត្តមួយប្រភេទគ្មានគុណប្រយោជន៍អ្វីបង្កប់នៅក្នុងភាពក្រីក្រទេវាជាជំងឺមួយប្រភេទស្រដៀងគ្នាទៅនឹងជំងឺផ្លូវចិត្តទាំងឡាយច្បាប់នៃជីវិតក្នុងខ្លួនអ្នកបានជំរុញឲ្យអ្នករីកចម្រើនមានសុភមង្គលរុងរឿងនិងទទួលជោគជ័យចូលក្លាហានឲ្យគ្រប់គ្រាន់ក្នុងការបញ្ជាក់ថាវាជាភាពត្រឹមត្រូវយុត្តិធម៌ក្នុងការស្វែងរកភាពមានបានដោយជំរះចិត្តអ្នកនឹងបើកស្រោបដិតវាទុកចំណេះដឹងអំពីអនុសម្បញ្ញៈនឹងធ្វើឲ្យអ្នកទទួលការគាំទ្រផ្នែកហិរញ្ញវត្ថុជានិច្ចដោយមិនចាំបាច់ខ្វល់ថាស្ថានភាពហិរញ្ញវត្ថុពិភពលោកនឹងវិវត្តទៅដូចម្តេចឡើយការបង្កើតរូបភាពលទ្ធផលរួមនៅក្នុងចិត្តគឺជាការជំរុញឲ្យអនុសម្បញ្ញៈឆ្លើយតបនិងបំពេញបន្ថែមរូបភាពនៅក្នុងចិត្តឲ្យក្លាយជាការពិតការអានសៀវភៅអំណាចអនុសម្បញ្ញៈបានបញ្ចប់នៅវគ្គ2សូមអ្នកទាំងអស់គ្នារងចាំស្ដាប់នៅវគ្គបន្ទាប់នៅពេលក្រោយៗសូមអរគុណសូមសំណាងល្អទាំងអស់គ្នា